បាទអរគុណហើយក្រុមអញ្ជើញមកពុកម៉ែបងប្អូនដែលបានចូលរួមក្នុងកម្មវិធីបាទចូលរួមក្នុងកម្មវិធីកាត់ផ្លែឈើទាំងអស់